ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ទីរដ្ឋធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពនិងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃសៅរ៍ 6 កើតខែស្រាប់ឆ្នាំរកានបស្ស័កពុទ្ធសករាជ 2005 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកទៀបាញ់ត្រូវបានតែងតាំងក្រមងារជាសម្ដេចខណៈព្រះមហាក្សត្រនៅក្រៅប្រទេសអង្គការសង្គមស៊ីវិលហៅការកែច្បាប់បទនយោបាយជាលើកទី 2 រំលោភបំពានបទបញ្ញត្តិនៃរដ្ឋធម្មនុញ្ញកម្ពុជាបទយកាស្ដីអំពីការបង្កើតគណៈកម្មការប្រមូលបច្ច័យបុណ្យរបស់លោកកែមលីនីតិសុខភាពវិធីងាយងាយអាចបង្កើតជំងឺពោះវៀនធំអត្ថបទចំណេះដឹងទូទៅស្ដីអំពីគុកនយោបាយភាគទី 18 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនីតិអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីធម៌រក្សាលោក ចាអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានលោកទៀបាញ់ត្រូវបានតែងតាំងក្រមងារជាសម្ដេចខណៈព្រះមហាក្សត្រនៅក្រៅប្រទេសលោកសុកសានរាយការណ៍ជូននៅព័ត៌មាននេះរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់ត្រូវបានព្រះមហាក្សត្រព្រះរាជទានគោរមងារជាសម្ដេចដែលនាំឲ្យចំនួនមេដឹកនាំជាន់ខ្ពស់បកកណ្ដាលអំណាចបានទទួលងារដល់កំពុងខ្ពស់នេះ កើនឡើងដល់ចំនួន8រូបហើយចំពេលដែលព្រះមហាក្សត្រជាងទៅក្រៅប្រទេសក្នុងព្រះរាជក្រឹត្យចុះថ្ងៃទី26/9ខែកក្កដានេះលោកទៀបាញ់ត្រូវបានតែងតាំងគោរមងារជាសម្ដេចពិជ័យសេនាលោកទៀបាញ់គឺជាមេដឹកនាំជាន់ខ្ពស់ទី 8មកពីគណៈបកប្រជាជនកម្ពុជាដែលត្រូវបានផ្ដល់គោរមងារជាសម្ដេចបន្ទាប់ពីលោកជាស៊ីមលោកហេងសំរិនលោកហ៊ុនសែនលោកសកខេង លោកសុកអានក្រៅពីមេដឹកនាំជាន់ខ្ពស់បកកណ្ដាលអំណាចភរិយាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកស្រីប៊ុនរ៉ានីដែលជាប្រធានគណៈកម្មការក្រហមកម្ពុជាក៏ត្រូវបានតែងតាំងគោរមងារជាសម្ដេចផងដែរដូចគ្នាទៅនឹងព្រះរាជក្រឹត្យតែងតាំងគោរមងាររបស់លោកសុកអានដែរព្រះរាជក្រឹត្យតែងតាំងគោរមងារដល់លោកទៀបាញ់ពុំបានបញ្ជាក់ថាត្រូវបានធ្វើឡើងនៅទីណានោះទេខណៈដែលព្រះមហាក្សត្រ សម្ដេចព្រះបាទនរោត្តមសីហមុនីកំពុងស្ថិតនៅក្នុងប្រទេសចិនដើម្បីពិនិត្យនិងព្យាបាលព្រះរាជសុខភាពខ្ញុំសុកសានវិជ្ជុខ្មែរប៉ុស្តិ៍ KPR រាយការណ៍ពីភ្នំពេញ អង្គការសង្គមស៊ីវិលហៅការកែច្បាប់គណៈបកនយោបាយជាលើកទី 2 រំលោភបំពានបទបញ្ញត្តិនៃរដ្ឋធម្មនុញ្ញកម្ពុជាលោកឈឹមគឹមត្រីជម្រាបជូននៅព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលហៅការកែប្រែច្បាប់បកនយោបាយជាលើកទី 2 នេះថារំលោភបំពានបទបញ្ញត្តិនៃរដ្ឋធម្មនុញ្ញកម្ពុជាបើថាច្បាប់នេះផ្ដល់អំណាចច្រើនលើសលប់ដល់រដ្ឋាភិបាលដើម្បីរំលាយគណៈបករឬអង្គការណាមួយតាមចិត្ត
នៅកំពង់គម្រាមបំផែងដល់លទ្ធិប្រជាធិបតេយ្យក្នុងសេចក្ដីថ្លែងការណ៍រួមចេញផ្សាយនៅថ្ងៃទី 28 ខែកក្កដាឆ្នាំ 2017នេះអង្គការសង្គមស៊ីវិលចំនួន 15 បានបង្ហាញក្តីបារម្ភរបស់ពួកគេបន្ទាប់ពីរដ្ឋសភាដែលសុខជាសមាជិកមកពីគណៈបកកណ្ដាលអំណាចបានអនុម័តយ៉ាងស្រុងទៅលើសេចក្ដីស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយជាលើកទី 2 កាលពីថ្ងៃទី 10 ខែកក្កដាតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រី
ដោយសារតែមានការប្រឆាំងនឹងការបំពានបរិស្ថាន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 ដោយសារតែមានការប្រឆាំងនឹងការបំពាន
ឬសកម្មភាពរបស់តន្ទិននោះគឺមានភាពមិនច្បាស់លាស់និងទូលំទូលាយពេកដោយបានរដ្ឋបាលទៅលើសិទ្ធិបញ្ចេញមតិនិងសកម្មភាពរបស់គណៈបកនិងសមាគមរបស់ពួកគេអង្គការសង្គមស៊ីវិលថាការការប្រែច្បាប់ប្រឆាំងនឹងតន្ទិនគឺរំលោភសិទ្ធិបុគ្គលរូបនោះក្នុងការចូលរួមកិច្ចការសាធារណៈនិងថាសូម្បីតែតន្ទិនដែលកំពុងអនុវត្តទៅក៏ត្រូវទទួលបានសិទ្ធិមនុស្សនិងសេរីភាពមូលដ្ឋានដែលមានចែងក្នុងសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមន
ធ្វើឡើងគ្មានមូលដ្ឋានច្បាស់លាស់លោកបន្តថាការធ្វើវិសោធនកម្មច្បាប់នេះមិនផ្ទុយនឹងបទបញ្ញត្តិក្នុងរដ្ឋធម្មនុញ្ញទេដោយថាក្រុមប្រឹក្សាធម្មនុញ្ញក៏យល់ស្របលើច្បាប់នេះផងដែរសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយនិងអភិបាលកិច្ចលោកច័ន្ទវិបុលយល់ថាច្បាប់នេះមិនប៉ះពាល់គោលការណ៍សេរីពហុបកទេប៉ុន្តែវាប៉ះពាល់សិទ្ធិបញ្ចេញមតិនិងរដ្ឋបတ်សកម្មភាពរបស់គណៈបកនយោបាយទាំងអស់លោកថាដើម្ប
ដែលបានធ្វើវិសោធនកម្មម្ដងហើយដោយលោកហ៊ុនសែនកាលពីចុងខែមករាឆ្នាំ 2007នឹងត្រូវបានចូលជាធរមានបន្ទាប់ពីបានចុះហត្ថលេខាកាលពីថ្ងៃទី 7 ខែមីនាដោយលោកសាយឈុំប្រធានប្រតិភិនៃជាប្រមុខរដ្ឋស្ដីទីជំនួសព្រះមហាក្សត្រដែលបានយាងទៅប្រទេសចិនបន្ទាប់ពីប្រតិភិនពីនិតចាប់សាប់គ្រប់ ច្បាប់នេះក៏ត្រូវបានគ្រប់គ្រងទាំងស្រុងដោយក្រមប្រឹក្សាធម្មនុញ្ញកាលពីថ្ងៃទី 25 ខែកក្កដាកន្លងទៅនេះពលគឺចំពេលដែលព្រះមហាក្សត្រយាងទៅប្រទេសចិនដើម្បីពិនិត្យព្រះរាជសុខភាពខ្ញុំឈឹមគឹមត្រីវិសុខមកប៉ុស្តិ៍ KPR រីការប្រតិភិនីភ្នំពេញសូមជូនបទយកា ដែលអស់លោកអ្នកនាងស្ដាប់ជុកខ្មែរប៉ុកជីទីមេត្រីខ្ញុំបាទសុកជាបានប្រមូលចងក្រងសម្លេងមួយចំនួនពីបណ្ដាញសង្គម Facebook ធ្វើជាបទចកានៅក្នុងសប្ដាហ៍នេះខ្ញុំបាទសូមលើកយកបញ្ហាមួយចំនួនអំពីការប្រារព្ធធ្វើបុណ្យខួបមួយឆ្នាំរបស់លោកបណ្ឌិតកែនលីហើយតាមកូនខ្មែរជាទេមុនផ្សាយ ចុះអ្វីទៅដែលនាំឲ្យវត្ថុមានដំណើរកើតវិបត្តិប្រែក្លាយគេបង្រៀនយើងឲ្យឆ្លងថាធម្មជាតិបើយើងសួរបកទៅវិញថា
ចោះធម្មជាតិជាអ្វីគេពន្យល់ថាធម្មជាតិគឺព្រះអាទិទេពស្រួលណាស់ណោការបើទម្លាក់លើព្រះអាទិទេពវាស្រួលស្រាច់ទៅហើយមានអ្វីធំជាងព្រះអាទិទេពទៅទៀតនៅលើដីក្រោមមេឃនេះវិជាសាស្ត្រពិតជាមិនយល់ព្រមនិងមិនស្រស់ស្រួលចំពោះការដោះស្រាយរកកំផែលយ៉ាងនេះនោះទេផ្ទុយទៅវិញវិជាសាស្ត្របានបង្ហាញថាដំណើរនៃវត្ថុ សត្វតែមានលំនាំរបស់វាជាក់ស្ដែងដោយវត្ថុដែលមានជីវិតរុក្ខជាតិសត្វជាតិមេនាំឲ្យរស់គឺការផ្លាស់ប្ដូរវត្ថុធាតុចាស់ដែលស្លាប់និងវត្ថុធាតុថ្មីដែលរស់មកជំនួសវិញគេ เคยมีการประยุทธ์ระเวียงวัตถุตุยគ្នាคือวัตถุจะสลับข้างวัตถุថ្មីរស់ម្ខាងទៀតវត្ថុពីរនេះទុយគ្នាប្រយុទ្ធយ៉ាងជិតស្និទ្ធក្នុងទួរបស់ដែលមានជីវិតនាំឲ្យរបស់នេះរស់នៅបានហើយកាលណាអស់ការផ្លាស់ប្ដូរវត្ថុថ្មីមកជំនួសវត្ថុចាស់ក្នុងទួរបស់ណាមួយហើយរបស់នោះនឹងអស់ជីវិតស្លាប់ទៅតាមដែរ อย่างนาเหม็งป้าตะพูดสังคมเพื่อดำเนินบานก็ดาวสาก้าประยุทธ์ระเวียงวัตถุทำไมนั่งวัตถุจักรดักตุ้ยเหนือได้กายไหลวิเรียงจนขมาสลับดามใบขมาแค่เทียนสังสนาใครสลับจะรวมชวนจี នៅក្នុងការទទួលបច្ច័យពីគ្រប់ទិសទីគេបានបង្កើតគណៈកម្មការនិងបូករួមទាំងក្រុមគ្រួសាររបស់លោកបណ្ឌិតកែមលីផងដែររឿងមួយគួរឲ្យចំណាយផងដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចូលបន់ដល់សពលោកបណ្ឌិតកែមលី $60,000ក្រោយមកក្រុមគ្រួសារសពរបស់លោកបណ្ឌិតកែមលីចំនួន$60,000ដុល្លារអាមេរិកក្រោយមកក្រុមគ្រួសារសពរបស់លោកបណ្ឌិតកែមលីលោកកែមរតិស័ក្តិដែលជាប្អូនប្រុសរបស់លោកបណ្ឌិតកែមលីបាននិយាយថា ចំពោះគណៈកម្មការពីមុនគឺបានប្រមូលលុយប្រមូលកាក់ឬមួយក៏ប្រមូលបច្ច័យនឹងគឺខាងខ្ញុំគឺអត់បានទទួលទេអត់បានដំណើរការសាងសង់ទេប៉ុន្តែគាត់ពួកគាត់គឺបានប្រាប់ទៅលោកកុសលថាគាត់បានរៀបលែងឈប់ហើយប៉ុន្តែគាត់អត់ប៉ុន្តែយើងអត់ទាន់បាន អត់ទាន់បានលិខិតស្នាមពីគាត់ទេព្រោះគាត់ថាបើសិនជាចង់បានលិខិតស្នាមហ្នឹងគឺគាត់ឲ្យយើងធ្វើលិខិតទៅថាលិខិតថាខាងក្រុមគាត់ឌីលេងគឺគាត់និយាយឲ្យចំពោះគណៈបរិយោបាយគឺយើងឃើញមានច្រើនប៉ុន្តែគាត់មកចូលបន់ចូលអីជាធម្មតាយើងមានធុងសម្រាប់ដាក់ការសាងសង់ហ្នឹងគឺការជួលក៏អីហ្នឹងក៏យើងអត់បានបានបណ្ឌិតទេណាយើងអត់បានមើលចំនួនទឹកតាប៉ុន្តែគឺការបន់យើងបានតែត្រឹមការបន់គូបមួយឆ្នាំនេះយើងមានគណៈកម្មនយោបាយគឺមកចូលរួមដូចជាគណៈបកសៀនអភីគណៈបកមូលដ្ឋានអីក៏គាត់មកចូលរួមដែរគាត់នាំថាវិការមកមកចូលបន់ជួយអីបាទធម្មតាបាទអូបណ្ឌិតអើយ ลือหายสมชายปรำขยมตึกในสระอุ่นปูนยุ่งสมกงอ่อนแย่เรื่องบ้านพลัดประตูปีบานใดตึกนองใดกร้อยปีบานตัวตัวเลยถมปีนี้โจรบ่นมาได้ระบอบลูกมันเด็ดแกมไหลบ้านสมอ่อยลูกนิยรับมันตรีรบยุติทัวจูนลูกใหญ่ดาเรื่องวันนั้นจำปักเมนดังเด้อัดเมนดังค่ะต้อง กิดลุยกิดกะไอ้ที่ยังเมียนใจเต่าเป็นเรนเราจิตดำใจเหมือนติดเต้เมียนตะเกียเต้แต่ตัวอยากเมียนตะปูลุยกะไอ้เต้บ้านเมียนชอบไอ้แต่เราหนองอาเมียนชอบไอ้อาเต้เอาแต่ปุยเมียนเต้เอาไปโยนเอาไปจังห้องตัวนักของเมียนเอาไปจังตาตัวนักของเมียนมาเมินยังห้องตอนนั้นจะจูนนะ บาดเลยนั่งจะจูนขย่อมดักครูนี่ไอ้มาเอื้องเต้าเมียนกระดักกลางกาทำไอ้โดยทาลงบนติงลงไอ้อับเมียนจูบมวยขย่อมได้อับตะการนั่งเทกีธาในที่เอาอยู่ได้
nấu tắc máu nâng hay chỉ trong như tắc nông tiền vai ơi tắc tiền vai vai nâng á bạn gầy hay đòi thầu ngày hai mao rồi nâng nhâm than hay tôm luộc nông quá tăng tiền tôm luộc tắc nâng thà mà nhìn thấy con tay nặng tạm cà phê hay thà nếu chỉ không to nhâm có kết thà côn nhóm nhóm sầu do mà lại chắc lấy phần mang của lại phần năng sâu phần tè luôn muốn tính nó còn bàn chuồng của nhóm đây ấy thì nhóm năng tình bài cha tình bài tình bùi để côn ta nhóm năng thẳng thì nhóm do tập thứ hai giờ tập đại tập hai đây phần na tập đôi bùi do tàu đặt thứ hai có nhóm tàu tàu đây bắt men ra cầm đang ngã để bàn vừa năng khó bùi bị chạm mơ mà chân nam ai đã khơi miền phôi tóc hoặc miền nào bàn nuôi gì gì lúc ấy tóc không nên kết thấy đấy tất cả ở cả bàn phôi đẹp đây nâng hai cháu thì tu tịch chạm mơ đọc một miền lôi dốc kết thơ nên thơ nông tiên tóc bọc miền thế và chồng tàu dòng sông hoa quân ta này tài phong ở trên tài cười rồi dùng khó nhau hoa គ្រូពីសំដីចាំច្បាស់ឆ្លងពេលលោកជាតែលោកក៏អប្រៃហើយមិនអាចទិញមនុស្សស្លាប់ឲ្យរស់ឡើងវិញបានទេហើយក៏មិនអាចទិញកិត្តិយសរបស់អ្នកដែលស្នេហាជាតិបានដែរព្រះដេចគុណបុត្រមិនទិញបានមានធរៈដេកាតាមរយៈទូរទស្សន៍អនឡាញអាស៊ីសេរីថា ការស្លាប់របស់លោកបណ្ឌិតកែមលែងបានលើមនោការស្លាប់ប្រជាជនបន្តែរឿងអាក្រក់ចុងក្រោយទីនេះគឺអ្នកសម្លាប់កិត្តិយសអ្នកសម្លាប់អាយុជីវិតនឹងវាអាក្រក់មួយហើយបន្តែអ្នកសម្លាប់កិត្តិយសលោកបណ្ឌិតកែមលែងដែលត្រូវមាននីតិរដ្ឋជាតិនឹងអាក្រក់ធំជាងសម្លាប់ជីវិតលោកបណ្ឌិតកែមលែងទៀតម្ដងពូឯងបញ្ហានេះការបាត់បង់លោកបណ្ឌិតកែមលែងធ្វើឲ្យប៉ះពាល់ដល់បញ្ហានយោបាយខ្មែរនឹងធំដូច្នេះគឺត្រូវមានព្រឹ
ក្នុងណាក៏ដោយអុយសរងមួយឆ្លេកទៅមួយទឹកហើយឈប់តាំងឯងអានឹងវារឿងរបស់ប៉ុនខ្មែរដែលយើងត្រូវធ្វើការផ្លាស់ប្ដូរអេរិយាបថនេះជាបន្តដោយយើងមិនផ្លាស់ប្ដូរអេរិយាបថទេនេះដែលមានឆន្ទៈជួយជាទឹកប្រកបបានត្រឹមតែជានិរងគ្រោះតែប៉ុណ្ណោះនេះដែលកាន់តែចៃគឺមានមនុស្សប្រាំភាគីភាគីទី1គឺភាគីខេនធាវីភាគីទី2រឹកពិសេសភាគីទី3ភុកសេភាគីទី4ម្ដាយក្មេងភាគីទី5គឺញោមបុរជនា ขณะกรรมการอบานการลุยเต็มหรือเสร็จไอ้นั่นเต็มทีวีเนี่ยใส่ผูกเซนั่งเนี่ยการลุยโดยเฉพาะว่าอ้อยยืนไปโยลุยอ้อยนะบอกเกิดการรุนเกิดอะไรนั่งลุยนั่งเป็นอะไรเกิดเป็นสรงนะแต่เรื่องนั้นสินค้าเกียร์จะเดินปุ๊บปุ๊บจูนสินค้าเกียร์ที่มุ้ยสินรับเรื่องลุยลุมันจะเต็มไรนั่งลุยบอลนั่งถัดนองได้ดูโรอ้าวบอลเด็ดเด็ดเกียร์กลายกลมอ้าว របៀបជ្រលោឆ្វេងវាយស្ដាំគឺជាជំនាញរបស់អ្នកប្រើល្បិចប្រើនុយតូចស្ទូយោត្រីធំគេបង្វែររឿងមួយធ្វើឲ្យយើងភ្លេចរឿងមួយទៀតចំណែកនិស្សិតរបស់លោកកែមលីបានបន្តសកម្មភាពមួយរយថ្ងៃពីលោកបណ្ឌិតកែមលីប្អូនបានរៀបរាប់ថាតាមបណ្ដាប្រដែនក្នុងខេត្តកែវប្រមាណជា12ភូមិហ្នឹងនៅជាប់បណ្ដាប្រដែនក្នុងការងារនៅត្រូវបានសិក្សាដល់ឃើញថាមានភូមិមួយ ដែលអាចប្រឈមនឹងបាត់បង់ទៅប្រទេសវៀតណាមនៅថ្ងៃអនាគតនោះគឺភូមិថ្មបេដុងភូមិថ្មបេដុងដែលអាចប្រឈមដូចក្នុងតំបន់គ្រីមេប្រទេសអ៊ុយក្រែនបានបាត់បង់ទៅប្រទេសរុស្ស៊ីដោយហេតុថាតំបន់ថ្មបេដុងនេះជាង 90% មានប្រជាជនវៀតណាមរស់នៅស្ទើរតែទាំងអស់ហើយពួកគេបានសាងសង់ផ្សារកាស៊ីណូនៅទីនោះនិងមានលក្ខណៈបរិបទជាតំបន់គ្រីមេទៅទៀត ហើយបន្តភូមិថ្មបេដុងជារបស់ខ្មែរក៏ពិតមែនតែប្រសិនបើបងប្អូនខ្មែរទៅទីនោះច្បាស់ជាយល់ថាភូមិនេះហាក់ដូចជាវៀតណាមគ្រប់គ្រងបាត់ទៅហើយបងប្អូនអាចមើលការរកឃើញខាងក្រោមដែលអាចឆ្លុះបញ្ចាំងថាភូមិថ្មបេដុងគឺថ្នាក់ស៊ីនបនទីមេដែលអ៊ុយក្រែនបានបាត់បង់ទៅរុស្ស៊ីដូចគ្នាដែរការរកឃើញទាំងអស់នោះមានតាមចំណុចបាទចំណុចទី1នៅក្នុងភូមិថ្មបេដុងស្ថិតក្នុងឃុំកំពង់កសាំងស្រុកបូរីចរសាខេត្តកែវ នៅទីនោះស្ទើរតែទាំងអស់មានតែពលរដ្ឋវៀតណាមរស់នៅដែលពួកគេភាគច្រើនប្រកបរបរជំនួញជួញដូរទំនិញនាំចូលពីប្រទេសថៃសិង្ហបុរីហើយទំនិញទាំងអស់ត្រូវបានដឹកឆ្លងកាត់តាមប្រទេសកម្ពុជាមកខេត្តកែវតាមផ្លូវលេខ
មករយ២៩៣ក្នុងកំពង់ផែមួយដែលត្រូវបានដឹកបន្តទៅភូមិថ្មបៃដុងជនជាតិវៀតណាមភាគច្រើនមិនចេះភាសាខ្មែរនិងមានចំនួនតិចតួចចេះភាសាខ្មែរតិចតិចពួកគេរស់នៅកាន់ប្រតិបត្តិវប្បធម៌ប្រពៃណីសាសនារបស់ពួកគេនិងការគ្រប់គ្រងរបស់ជនជាតិវៀតណាមរបស់ខ្លួនពួកគេតោះរូបកាយរមូគេឈ្មោះអ្នកណៃញោញឹម អូលោកអ្នកនាងស្ដាប់ជុកម៉ៃប៉ុកជាទីមេត្រីបទយកការនេះរៀបរៀងចងក្រងដល់ខ្ញុំបាទសុកជានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ ជុកខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះ វិទ្យុខ្មែរប៉ុស្តិ៍សូមជូននាទីសុខភាព នេតិសុខភាពវិធីងាយងាយអាចបង្ការជំងឺពោះវៀនធំចាសសម្រាប់នាទីនេះជម្រាបជូនដល់លោកសុកជាសួស្តីអស់លោកអ្នកនាងស្ដាប់ជុកម៉ែប៉ុកជាទីមេត្រីនៅពេលនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមកជម្រាបជូនវិធីងាយងាយមែនតែអាចបង្ការជំងឺមហារីកពោះវៀនធំបាន ជំងឺមហារីកពោះវៀនធំទំនងជាមិនសូវជួបប្រទះច្រើនទេក្នុងស្រុកយើងព្រោះថាប្រជាពលរដ្ឋយើងមិនសូវមានការយល់ដឹងច្រើនអំពីវាហើយជំងឺនេះច្រើនតែមិនបង្កជាโรคសញ្ញាសម្គាល់អ្វីឡើយក្នុងដំណាក់កាលដំបូងៗដូច្នេះតើវាល្អទេបើសិនជាយើងអាចបង្ការជំងឺនេះកុំអស់កើតមានលើសេរីរាងកាយយើងបាន បើសិនជាចង់មែននោះសូមតាមដានខាងក្រោមនេះហាត់ប្រាណជាប្រចាំការហាត់ប្រាណជាប្រចាំជាវិធីសាស្ត្រដ៏ល្អមួយក្នុងការសម្រកទម្ងន់យ៉ាងណាមិញការហាត់ប្រាណក៏អាចបន្ថយការកើតជំងឺមហារីកពោះវៀនធំដែរ បើសិនជាអ្នកមិនចូលចិត្តការហាត់ប្រាណនៅក្នុងក្លឹបទេអ្នកក៏អាចប្រើវិធីផ្សេងៗទៀតជំនួសក៏បានដែរដូចជាការរាំការលេងបាល់ទះការហែលទឹកនិងលាងរថយន្តក៏បានដែរឈប់ជក់បារីមនុស្សគ្រប់គ្នាដឹងហើយថាការជក់បារីពិតជាទម្លាប់មួយដែលអាចបំផ្លាញសុខភាពយើងបានអ្នកជំនាញនិយាយថាក្រៅពីជំងឺសួត ដាច់សរសៃឈាមខួរក្បាលនិងជំងឺបេះដូងការជក់បារីបណ្ដាលឲ្យកើតជំងឺមហារីកប្រមាណ 11 ប្រភេទខុសៗគ្នាហើយមហារីកពោះវៀនធំក៏មានដែរការកាត់បន្ថយការញ៉ាំគ្រឿងស្រវឹងអ្នកជំនាញនិយាយថាយើងអាចទទួលទានគ្រឿងស្រវឹងក្នុងកម្រិតមធ្យមបុរសត្រូវផឹកពីកែវក្នុងមួយថ្ងៃ និងស្ត្រីមួយកែវក្នុងមួយថ្ងៃកាលណាអ្នកព្យាយាមផឹកច្រើនជាងនេះការប្រឈមនឹងជំងឺមហារីកពោះវៀនធំនិងមហារីកផ្សេងៗទៀតគឺកាន់តែខ្ពស់បង្កើនការញ៉ាំអាហារសម្បូរជាតិសរសៃតាមការសិក្សាស្រាវជ្រាវជាច្រើនបានបង្ហាញថារបបអាហារសម្បូរជាតិសរសៃដូចជាគ្រាប់ធញ្ញជាតិបន្លែនិងផ្លែឈើអាចជួយលុបបំបាត់ការកើតជំងឺមហារីកពោះវៀនធំបាន រសជាតិសរសៃនឹងជួយបោសសម្អាតជាតិពុលដែលមាននៅក្នុងពោះវៀនរួមទាំងកោសិកាមហារីកផងដែរការកាត់បន្ថយការញ៉ាំសាច់ក្រហមនេះដោយសារតែសាច់ក្រហមត្រូវបានគេស្គាល់ថាជាភ្នាក់ងារបង្កមហារីកជាពិសេសមហារីកពោះវៀនធំតែម្ដងក្រៅពីសាច់ក្រហម
Dược lỡ, cua tới tòm sạch đài miếng cá cài chân này phòng. Bị nứt sọc cập hiếp bù viên thống. Cá tới chụp bếp, tám đàn sọc cập hiếp bù viên thống. Nâng sài nhờ rộp, chủng ngư mà hà rịt bù viên thống chia bà chám. Cứ chỉ rương xâm khăn mũi xâm rát bộ cổ đá là dụ chắp bì hà sắp làng tờ. Dược lỡ, cua ở bếp chlốc bù viên thống, mùi chân nắm hồi đòn. ដែលដឹងទូទៅស្ដីអំពីគុកនយោបាយភាគទី15លោកកន្លោះបានមួយថ្ងៃអ្នកយាមចំការចេកបានមកប្រឹងថាមានចៅលួចចេកបាត់ពីស្តងធំពីយប់មិញខ្ញុំបញ្ជាឲ្យគេវារកាំងប្រជុំមនុស្សទូទាំងអស់នៅមុខផ្ទះខ្ញុំដើម្បីឲ្យជួយរកចេកនោះខ្ញុំបានឲ្យខ្មែរក្រមម្នាក់ចាំប្រែភាសាខ្មែរជាភាសាយួនឲ្យពួកនោះទាំងអស់ស្ដាប់ខ្ញុំថាឥឡូវមានចៅលួចចេកពីស្តងនៅចំការ តាមស្មានទៅមិនមែនចោលពីណាឡើយពីក្រុមយើងឡើយខ្ញុំបានមកនៅទីនេះ3ខែហើយមិនដាស់ធ្វើអ្វីឲ្យព្រួយបារម្ភដល់បងប្អូនឡើយទើបតែពេលនេះមានកើតចរកម្មនៅបរិវេណកន្លែងយើងហេតុនេះខ្ញុំត្រូវការរកមុខចោលលួចនោះឲ្យឃើញបើបងប្អូនណាជ្រុលលួចទៅហើយខ្ញុំសូមតាមត្រង់ទៅចុះបើមិនដូច្នេះទេតែបើខ្ញុំឃើញរបស់ដែលបាត់នោះនៅក្នុងផ្ទះក្តីក្រៅផ្ទះរបស់បងប្អូនណាខ្ញុំនឹងសូមធ្វើទរណកម្មតតដល់ខ្ញុំតែម្ដង ហើយគំថាខ្ញុំកាយអសោះខ្ញុំសួរថាស្ដាប់បានទេពួកទាំងនោះឆ្លើយថាបាទស្ដាប់បានហើយខ្ញុំក៏ប្រកាសតទៅទៀតថាខ្ញុំសូមទុកពេលឲ្យ10នាទីសម្រាប់គិតអវែងឆ្ងាយបន្តិចប៉ុន្តែបើគ្រប់10នាទីហើយគ្មានបងប្អូនណាទទួលសារភាពទេខ្ញុំនឹងចាត់ការទៅតាមច្បាប់10នាទីកន្លងទៅខ្ញុំបានចាត់មនុស្សតូទាំងអស់បំបីគ្នាជាបួនក្រុមទើបខ្ញុំចាត់ឲ្យក្រុមណាទៅខាងកើតឲ្យទៅរកទិសខាងលិច ក្រុមខាងលិចឲ្យទៅរកទិសខាងជើងឯក្រុមខាងជើងឲ្យទៅរកខាងត្បូងខ្ញុំថាក្នុងរយៈពេល2-3ម៉ោងត្រូវនាំដំណឹងមកប្រាប់ខ្ញុំវិញក្រោយពេលដែលបានចាត់ឲ្យទៅអស់ហើយខ្ញុំក៏រងចាំលទ្ធផលប្រមាណជា 2 ម៉ោងនៅវេលាដែលក្រឡេកឃើញពីអ្នកដើរយ៉ាងលឿនសំដៅមកផ្ទះខ្ញុំខ្ញុំក៏ក្រោកឡើងទទួលគេនិយាយប្រាប់ខ្ញុំថាឃើញចេកនោះហើយព្រមទាំងមានខោអាវពីសម្រាប់ នឹងបោតប្រេងកាតមួយផងលក្ខណៈក្រោយផ្ទះអានបាឌីចំនួន5-600ម៉ែត្រឮដូច្នេះខ្ញុំក៏ទៅជាមួយអ្នកពីរអ្នកនោះទៅដល់ទីកន្លែងក៏បានឃើញច្បាស់នឹងភ្នែកមែនទើបខ្ញុំប្រើគេឲ្យរត់ទៅវាយរកាំងប្រជុំគ្នាជាប្រញាប់ប្រហែលជាមួយម៉ោងក្រោយគឺម៉ោង11ថ្ងៃត្រង់ដែលជាវេលាជិតដល់ពេលបាយនៅពេលមនុស្សទោះជុំគ្នាហើយខ្ញុំបានប្រកាសថា ថ្ងៃនេះក្នុងបរិវេណយើងមានមនុស្សទោះមានបំណងបំរុងធ្វើទូក្រូតហេតុនេះខ្ញុំសូមបងប្អូនជួយកិច្ចការនេះឲ្យស្រេចឥឡូវនេះសូមទៅតាមខ្ញុំទាំងអស់គ្នាខ្ញុំនាំអ្នកទាំងអស់គ្នាទៅផ្ទះឈ្មោះឌីកខ្ញុំសួរទៅឈ្មោះឌីកថាផ្ទះនេះជាផ្ទះនរណាឈ្មោះឌីកឆ្លើយថាផ្ទះរបស់ខ្ញុំខ្ញុំសួរតទៅទៀតថាបងឯងមានលួចចេកពីស្តងព្រមទាំងសម្ពុតអាវនិងប៉ោទេឈ្មោះនេះឆ្លើយថាអត់បានលួចទេ ខ្ញុំនាំសមីខ្លួនព្រមទាំងអ្នកអាទិត្យទៅកន្លែងនោះហើយចង្អុលទៅវត្ថុទាំងនោះហើយសួរថារបស់អ្នកណាវាឆ្លើយថាមិនមែនរបស់វាទេខ្ញុំក៏បញ្ជាឲ្យមនុស្សតោអាទិត្យជញ្ជូនរបស់ទាំងនោះទៅផ្ទះខ្ញុំវិញខ្ញុំបង្គាប់ឲ្យទាំងអស់គ្នាឈរដំរៀបជាពីរជួរទើបខ្ញុំហៅឈ្មោះឌីកឲ្យចេញមកឈរចំពោះមុខខ្ញុំទើបខ្ញុំសួរដោយទន់ភ្លន់មុនដំបូងថា
Địch ánh, địch dây ở trong một chỗ, khi nhóm mình thơ bà bầy tê. Địch ánh đứng sạp hai, khi nhóm cho chết tay mình lỡ, mình cho chết mình lỡ rõ, rừng đủ đặc nhóm tê. Khi nhóm cho chết thơ lỡ, nâng mình lỡ khỉ ánh nha. Tại khi nhóm xong ở địch ánh, nâng bông bộ ôn tầng ốc ní, đập sẵn đây khi nhóm ở chỗ ba. Cái miếng mình lỡ mơ nghe khi nhóm, rừng mối rộng rừng hát nâng khi nhóm nụ. Khi nhóm lên khách nhạc nụ hơi. Prom tàng xong qua tháng mình lỡ nụ, chia sạch rớt nâng khi nhóm thảm tiệt. Hai nhóm có chụp cổ rốt rộp anh nhạc nút to tự tiệt, tục ở kế thông tay mà nhạc tự cho. Bề ní, nhóm sống ở bằng địch ánh, bạp một mờ, ta khuôn bầm rộng nâng phớt tục rốt mềm tê. Mình bạp bụi khuôn bằng mạng nhạc, chú mùa nạc lá, sống ở địch ánh, bạp ở tràng một. Vì chú lại bạc đi xa thá, bồng bán thơ tục bầm rộng rốt tê, nhóm sống bắn thán tự tiệt thà. Bà đi chú nét, mà đây có mình chế, xâm bột ánh nâng bóp nơi gặp tạc khuôn. Ở nhóm chư đôi mà đây cao, vì chú lại bạc đi xa đậu đài. Nhóm có đá cho tới chết hai bộ bàn thám trong cổ thà, và có chức miền mẹn rư. Rồi nhóm đàn mỗi đáy, bọt răng đàm trung vía, và đuôi bạp thá trở lại ở trang một. Vì nơi bà cán bị môn thá tê tê đỏ đài, ta bất vì mình đừng mẹn. Bọt tác nhóm trở bằng cổ vía ở bàn hơi, cùng áo vía bà bảo toàn. Nhóm có đá thay mỗi đáy tiết trong kìm. Vì có đua tới đấy hai xe ông bọc nhóm. Nhóm tọt hai mùa chướng, chăm mốc tiết, rồi mía bị bày trở lọp, nhóm hát ai cọc cho láng. Lúc cọc láng, có xâm bé, trạp cả bà đỏ đấy, hai bồ thà. Ất tốt cả bồ rá, nhóm ất phở đi chân tê, hai ất bạ bụ tê. Chỉ cả bạ đi sát rồi bảo vía, đã phở ất nhóm mình cầm hấn, nhóm đá thai mùa đáy, chăm mốc, chênh chiếm, bì mốt, bì trở mó, đua tại đây mà đoàn tiết. Lúc vi trọc cho láng, ta bằng quập nhóm ở đoàn tiết. Nhóm có chốt từ chết, rủi dột đáy tiếng phí, kết đọc của ba một chết. Hai nhóm lực chung cúng, ốc trăm cảnh đà đam trúng, nâng trăm bị mốc việt thảm tiệt. Lực rau ní, ả đích đua lén, ngơ bùi tài mạ đòn, đẹp ngà búa, nơi cảnh đá mà nụ tiếng nụ. Tớp nhóm đi dây đào cầm hấn khlang khlang thả, nơi khốn nông trăm nông nẹ tặng ốc nha ní. Nơi miễn bạc bùa ả đích tiết, bà giặt nà. Bọn bà ốt khơi nâng phần này chụp bà sạp hơi. Mình cố bác nhóm đa chí nẹ tốt đôi chụp bọn bà ốn đài. Hai tờ vị đóm bọn bà ốn nẹ tốt đôi kia dàng đi xo. Nhi một bịch mùa đít, mình bóng cho lại trang bạp nhóm. Hẹt ní, nhóm trở tật phớ, ai đang đại nhóm. Đại nhóm một trụ trả tì ní, cứ lột tụ tú, mê cổ xu xâm ngát. Lột chặt nhóm một, đam bay đã xa xa kỳ đầy rịp rối, kà bì cầm ói miêm nụ tốt, thơ tụ rột. À lớp chú mùa đít, bàn bầm bì yến, hình thơ tụ, nồng bầm nón rột tại đầy cột, ta ở nhóm ạch ao đôi mẹ đạch bàn. À lớp, nhóm xâm ra chết, trời bần chún chú mùa đít, tờ chún lột thống, tàm ta lốt xâm ra chết, giang nà ta cho. Hẹt ní, xô bóng bốn bà bài chúa tại bài tật cho, bọn tác xâm dọc chú mùa đít, tờ chọn đại chướng, tục mùa ạ lơ sân, chăm bạc xác xâm bần chún tật rong. Lúc xảy láng, nhóm bán phương sức đầy rì cá, bần chung chú mùa đít, tờ can tì krong, cọc trở lại. Chú mùa đít, tờ kế tròn đáy, tròn trường đồ sạch trục. Hai mùa nụ tốt bồ nẹ, xanh tờ chia rồi bếp xanh trục đài. Prom tên rồi bác tên ớ, cứ chạy bí stôn, khảo ai nâng báo, đâm bấy chì phỏ tàng. Lúc tờ đó, cổ xuân xung ngát, cổ lấy khởi đứa chú nế, lột tụ tú, bàn chọc bí lợp tế, một dục nhóm tháp mình rừng ở bầy. Nhóm cô chú mịp đột vĩnh tạm đầm nà, đạt chú mùa đít, mình gồm rốn ca thơ tú, bầm rộng rột. Tại đất chóm đăng cá, cô bầm nông rồi bảo viết bằng bàn xâm rạch. Nhóm bàn hà ứ, chạp bía, hai viết chón, tỏ đài nước nhóm, cứ chọn chạc nhóm vĩnh. Lột ngộ cơ bá, rùi tờ tú biệt nhóm, cô đa láng tờ ti chạc ca. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh KPR để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh KPR để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh KPR để không bỏ lỡ những video hấp dẫn. Bạn thay mừng sự kết đấy cả ở rất tạch bạc lãng tiết. Nơi về lý đại lục ảnh chơi một đọc tế, nơi về lý mọc đọc mùi cân lá, nhóm các bạn đi drop, subscribe. Bạn thay mừng lý khách đã chia lý lạ sau tờ tiết, đòi xong ai lốt, chặt ao tờ chắp bạc phụ vía, chmua tri vàng tiết. Cần lòng mốt, bạn buồn thay, nhóm khách trong xâm ngạc bì nẹ. Tờ chắp chmua tri vàng, chmua ní bạn xâm bẹc nhóm, xong chùi vợ anh ra cống ở việc phòng. Nhóm trái tháng, nhóm ảnh lật bằng anh nha. Bạn tài phơ mếch, bà miên ảnh nhà bị lục thống một chạp dạng ni. Xong chung điệp tháng, khám ai dưỡng, nẹ can prea bồ tư xa xa ná, tài ảnh tài miên thò mê ta chi nịch. Bọn tài ní, chị bình chì xa lạp rút rồi bọc nhóm tỏa, khó bì rừng thò mạ đá, nâng tục sạch trớ tàu tờ tiết, bồn bàn. Trời tài cầm chất sạch trớ chì môn, cầm ai viết bàn xâm rách, tam cầu bầm nón, ạc rõ, rồi bọc viết, một lơ dưỡng bàn. Môn nâng prea ở bài con ní, nhóm bàn kết hai kết tiết, tâm rộm bàn xâm rách chết, thà trời thơ dàng ná. Ai bụi ní, tiệt chánh bì cần lại nhóm.
Mùi bên tiết, bụi dũng thơ slốt, rộng vì nụ, vì ất dục dô dương tê. Vì rật tài xã hát khu khởi đã dương tham tiết, dương nâng rộng cụ thân ác đời xa vì mình khan. Mà giang tiết, bụi vì tăng ní, chìm nụ xã hát. Mình đang chi vía, bán lúc cặp xâm lắp kệ ở phần màn rùi cả hai. Tùng rõm ta chạp bán, dọc mò tì ní, bán nụ, bụi tăng ní, lại miễn chất cùng nất. Away chi mà nút xong bay tại bàn tay xo, dương mớ tại xa nhá đề vi xa, chlạ, chộp nâng sạch vía, tăng phía trước đó cả bà nú, có ai dồn bàn nạ ta hai, bà viết là đầm bón hai việc mít xo mà nụ tê, khơn châm buộc nhầm vĩnh, đại tụ ra vi nú, vi chặt tốc đôi đồng phía, vi sạch ta hai, đại chăm ta mịn ở cả lõ, vi có nâng lốt, trọc bạc đang hám chi vớt, tờ tài bà nó, ai nở lỡ đam trung vía, vi xa, chlạ sạch chi rụ ní. Cứ việc bàn bà các bà phân ếch mà nụ chí xa lạc ta hỏi thà, vì chí nịa kriếc, vì chí sát mình bư ọc trà. Đàn mà nụ trời tật lạc, trời tài rừng thột, đủ chí nét vì lén, mình lạc nạ chí mà nụ hỏi, vì chí sát giang xa hai bồn phọt. Bù hà đủ chí nét, bà khí nhóm trời thai đã xa bụ vía, đàn mình chí xa hai đủ khá nằm bón, mình bư đôi bù quen nụ, tục nợ á tốt ta vía, tiệt khá ba dưỡng, chật dân xâm lập nụ tế, trời tật ai việc lá cho nhóm ở hai, tập dưỡng miền sức đầy sốc, ất bụi bà rào mà bây. Ai càng nghĩa đã trời phớ nơi cần lành chăm ca nú, có bật tớ bàn trong rán đồ luôn chuyên môn, đời ất miền đồn á hiện bằng á bằng khối cây ca đã bắt nhầm lại. Xôm chôn nghe tí bà phốt sát nà. จะสำหรับจงมาจับในการปฏิบัติสายระบอบวิชุกมาปอนในไทยนี้โลกในนี้หนึ่งบานสดับหนึ่งในที่อบรมตามใบประพุทธศาสนาสดายมปีทอระซาโลกจะสำหรับในที่นี้จุ่มเรียบจูนเดโลกดิโจดิชเนสโสมอโลกในนิยงกัญญาตามดานสดับโดยตาเตอร์โสมกราบไปบังคมประเทศรานุเทระกรุปรองหนึ่งโสมจุ่มเรียบสู่โลกในสดับวิชุกมาปอกรุปมาจัดฐานต่างขนองนักเราปฏิ บัดថ្ងៃនេះកម្មវិធីអប់រំតាមបែបពុទ្ធសាសនាដែលមានខ្ញុំកាត់ណាខ្ញុំបាទរីជោជាអ្នកសរុបសម្រួលបានវិលមកជួបជាមួយព្រះអង្គនិងលោកអ្នកស្ដាប់សាជាថ្មីទៀតហើយនៅបាទតាមកម្មវិធីដែលបានគ្រោងទុកថ្ងៃនេះខ្ញុំកាត់ណាសូមលើកយកប្រធានបទដែលមានចំណងជើងថាធម៌សម្រាប់រក្សាគ្រប់គ្រងលោកជាភាសាបាលីហៅថាលោកបាលធម៌បាទដើម្បីធ្វើអត្ថាធិប្បាយប្រគេននិងចែកជូនលោកអ្នកស្ដាប់ជាគតិដូចតទៅ เปียธาทอกรุกรงรสาลูกนี่ขนงในคละลูกเฮาธาเทวทอโดยเมียนนกนงกุมปีธรรมปตตกถาคตกะนิกายเมียนปะไลบัญเจธาเฮเรอัลตปะสัมปันนาสกัดธรรมสมาหิตาสันเต้าสัปปริสาลูกเกเทวทอมีเตวิจเรจิสิกได้ขมายธาสบรสต่างลายเนี่ยเมียนเจ็ดสงบรมงอบ บริโบดอยเฮเรนึงอัตตปะชินะเมียนเจ็ดดมกอลนกนงทอซอเนปราชโพธาชีบุกวลเมียนเทวทอขนงโลกเฮ้ยนกนงโสดคลาตีดคือขนงตีแคนิกายตรองสังกีติกะโสดในปุทอปีเมียนบาลัยธาอะเฮริกัญจะอนอตตปัญจะเฮเรจะอัตตปัญจะสิกไดธา สิกได้มันขมาบาปมุยสิกได้มันกระดาวหนึ่งบาปหรือมันคลายบาปมุยสิกได้ขมาบาปมุยสิกได้กระดาวหนึ่งบาปมุยเฮเรหนึ่งอัตตปะขนงตีเซมเซนเฮาธาเทวทอคละเฮาธาอริยตรอบคละเฮาธาโลกบาลทอคละพระองค์หนึ่งลูกในสดับชิติกรุปปิยธาโลกะบาลดอโลกอย่างใบอย่าง คือสังขารโลกมุ้ยสัตว์โลกมุ้ยอกาศโลกมุ้ยโลกรับตั้งอัมปีสัตว์ต่างอ้อได้รู้นู้บานดอยอาหาจับเจโลกมุ้ยเจดามรโหดดอลเทียดต่างดอกปรมใบเจโลกดอกปรมใบเจตีบมพอดเฮาท้าสังขารโลกโลกะหรือโลกนี่โลกขังมกเทวโลกมนุษย์โลกหรือท้าโลกเตียงโลกมันเตียงเจดามเฮาท้าสัตว์โลก ประจันนึงแปรติดเมียนสิกได้รงเรืองเซ้งขณีดาวประแตะสันบำพลือครุบตึกระโหดอ้อตีมวยปวนโลกเทียดเจียประมาณ
អំណាចនៃព្រះច័ន្ទនិងព្រះអាទិត្យប្រព្រឹត្តទៅក្នុងលោកធាតុទាំង 1,000 នោះឯងហៅថាឱកាសលោកបណ្ដាលោកទាំងនោះក្នុងទីនេះសំដៅយកសត្វវលោកគឺមនុស្សមនុស្សនេះតែងមានសេចក្តីអន្តរាយវិនាសទៅដោយប្រការផ្សេងផ្សេងឯធរដែលគ្រប់គ្រងថែរក្សាមនុស្សឲ្យបានសេចក្តីសុខចម្រើននិងសន្តិភាពហៅថាលោកកបាលធរលោកកបាលធរនេះមាន2យ៉ាងគឺហេរិ1អតបៈ1ហេរិប្រែថាសេចក្តីខ្មាស់បាបគឺធម្មជាតិខ្មាស់ឬខ្ពើមអំពើទុច្ចរិតមានកាយទុច្ចរិតជាដើមអតបៈប្រែថាសេចក្តីខ្លាចបាបគឺធម្មជាតិតក់ស្លុតឬខ្លាចអំពើបាបមានកាយទុច្ចរិតជាដើមតទៅនេះជាសេចក្តីអត្ថាធិប្បាយ1ពាក្យថាហេរិសេចក្តីខ្មាស់បាបជាអច្ឆតតសមុដ្ឋានមានហេតុខាងក្នុងជាសមុដ្ឋានបានសេចក្តីថាហេរិកើតឡើងព្រោះបុគ្គលពិចារណានៅហេតុ4យ៉ាងគឺ1ជាតឹងបច្ចវេខិតវាព្រោះពិចារណាជាតិ2វយំបច្ចវេខិតវាព្រោះពិចារណាវី3សោរភាវំបច្ចវេខិតវាព្រោះពិចារណាសោរភាព4ពាហុសច្ចំបច្ចវេខិតវាព្រោះពិចារណាពាហុសច្ចៈពាក្យថាព្រោះពិចារណាជាតិបានសេចក្តីថាជាតិមាន2យ៉ាងគឺជាតិខ្ពងខ្ពស់1ជាតិថោកទាប1ជាតិខ្សាត់និងព្រៀមឬជាតិអ្នកមានស្ដុកស្ដំគឺជាតិកហបតីសេដ្ឋីហៅថាជាតិខ្ពងខ្ពស់ជាតិអ្នកស៊ីរបស់ដែលឬទេសកម្មករជាដើមហៅថាជាតិថោកទាបបុគ្គលមានជាតិខ្ពងខ្ពស់កាលបើជួបប្រទះនឹងអំពើបាបមានបាណាតិបាតៈជាដើមដែលខ្លួនលមមធ្វើបានហើយពិចារណាថាអាត្មាអញមានជាតិខ្ពងខ្ពស់ដោយមហាកុសលដែលខ្លួនបានធ្វើអំពីអតីតពិតពិតបើប្រសិនជាខ្លួនប្រព្រឹត្តធ្វើនៅអំពើបាបនេះមុខជានឹងបានជាតិដ៏ថោកទាបក្នុងកាលអនាគតពុំខានលុះពិចារណាដូច្នេះហើយក៏ញ៉ាំងហេរិសេចក្តីខ្មាស់បាបឲ្យកើតឡើងលែងធ្វើអំពើបាបមានបាណាតិបាតៈជាដើមចំណែកបុគ្គលមានជាតិថោកទាបវិញកាលបើជួបប្រទះនឹងបាបកម្មមានបាណាតិបាតជាដើមដែលខ្លួនលមមធ្វើបានហើយពិចារណាថាអាត្មាអញមានជាតិថោកទាបនេះព្រោះតែធ្វើអំពើអាក្រក់មានបាណាតិបាតៈជាដើមអំពីអតីតដោយពិតប្រសិនបើអាត្មាអញធ្វើអំពើដល់លាមកនេះទៅអនាគតអាត្មាអញមុខជាមានជាតិថោកទាបជាងនេះទៀតជាមិនខាតលុះពិចារណាដូច្នេះហើយក៏ញ៉ាំងហេរិសេចក្តីខ្មាស់បាបឲ្យកើតឡើងលែងធ្វើបាបកម្មមានបាណាតិបាតៈជាដើមហេរិកើតឡើងព្រោះបុគ្គលពិចារណាជាតិដូច្នេះទើបឈ្មោះថាព្រោះពិចារណាជាតិឯពាក្យថាព្រោះពិចារណាវ័យសេចក្តីថាវ័យមាន3យ៉ាងគឺបឋមវ័យ1មជ្ឈមវ័យ1បច្ឆមវ័យ1វ័យគឺចំនួនឬរយៈកាលនៃអាយុដែលនៅក្មេងហៅថាបឋមវ័យចំនួនកណ្ដាលហៅថាមជ្ឈមវ័យចំនួនដែលចាស់ហៅថាបច្ឆមវ័យបុគ្គលដែលស្ថិតនៅក្នុងបឋមវ័យកាលជួបប្រទះបាបកម្មមានបាណាតិបាតៈជាដើមដែលខ្លួនលមមធ្វើបានហើយពិចារណាថាអំពើដ៏លាមកនេះអាត្មាអញមិនគួរធ្វើទេលុះពិចារណាដូច្នេះហើយក៏ញ៉ាំងហេរិសេចក្តីខ្មាស់បាបឲ្យកើតឡើងលែងធ្វើបាបកម្មមានបាណាតិបាតៈជាដើមបុគ្គលតាំងនៅក្នុងមជ្ឈមវ័យកាលជួបប្រទះបាបកម្មមានបាណាតិបាតៈជាដើមដែលខ្លួនលមមធ្វើបានហើយពិចារណាថាអំពើអាក្រក់នេះអាត្មាអញជាមនុស្សធំដឹងគុណទោសខុសត្រូវល្អអាក្រក់បុណ្យបាបសពគ្រប់ហើយមិនគួរធ្វើទេលុះពិចារណាដូច្នេះហើយក៏ញ៉ាំងហេរិសេចក្តីខ្មាស់បាបឲ្យកើតឡើងមិនធ្វើបាបកម្មមានបាណាតិបាតៈជាដើមឯបុគ្គលដែលតាំងនៅក្នុងបច្ឆមវ័យកាលជួបប្រទះអំពើអាក្រក់ដែលខ្លួនលមមធ្វើបានហើយពិចារណាថាអាត្មាអញជាមនុស្សចាស់ទៅទីមទៅទ្រោមយ៉ាងនេះមិនគួរធ្វើទេលុះពិចារណាដូច្នេះហើយ
ก็ยังเฮเรศได้ขมาบาปอการหลังมันเถื่อบาปกรรมเมียนปานาติปาตะเจดาวนุกเฮเรศการหลังพระบุคคลพิจารณาวิบัยอย่างโดยชนะชมุท้าพิจารณาวิลูกนัสรับเจติกรุปเปียธาพระพิจารณาโสระเพียบบานศิกได้ธาเพียบในบุคคลเนี่ยเมียนกำลังเคลียวกลาอ่องอาจเฮาท้าโสระเพียบบุคคลเมียนรูปเพียบตัวกระหอกได้ปปิจิตได้กาจูประเทศหนึ่งบาปกรรมมีอันปานาติปาเจดามได้พลุนลมมฝือบ้านให้พิจารณาถาอำเภออกรณีอาตมาอันเจมนุคลิวกลาขนงตีประจุมมันกูเถื่อเทลูกพิจารณาโดยชนหายก็ยังเฮเรศได้ขมาบาปอการลางแรงฝือบาปกรรมโดยชนชมุท้าพิจารณาโสระผีบไอเปียธาพิจารณาพรุพิจารณาเปียหุสัจจะคือบานสิกใดธาเพียบในบุคคลเนจเจดังจราอนเนจสวดจุมเนียงจราอนเฮาธาเปียหุสัจจะหรือก็บานในธาเชียนปราชีธอมกะทักเชียดาวบุคคลกาจูปรเตหนึ่งบาปกรรมได้คล้วนลมมฝืบานให้พิจารณาธาอำเภอเดลีมุนิอัตมาอันเจเนจสวดจุมเนียงจราอนเจดังจราอนมันกูเถื่อเตะลูกพิจารณาโดยชนะหายก็ยังเหเรศเกิดขมาบาปอากาศหลังโดยชนะชมุท้าปลุกพิจารณาโนเปียหุใส่จักปองหนึ่งลงในสลับเจติกรุปเหเรศเกิดขมาบาปจีอัจฉริยะสมุทฐานเมียนแหดคางขนงจีสมุทฐานปลุกพิจารณาแหดบุญยางโดยประกาศโดยชนะเฮเรชมุทาจีอัตตาเทปไตเมียนคลุนจีทมโดยประกาศดุชนะเฮเรชมุทาจีกุชนะละขณะเมียนกาเพิ่มบาปจีละขณะหรือจีสัพเทสะแวละขณะเมียนกาชื่อสับจีละขณะโดยประกาศดุชนะเฮเรนิติสาวจีอาการณะรัสะเมียนกาเมินฟือบาปจีไกเฮเรจีสังกาจันนับปัจจุบันฐานะมีนการรุ่ยรออาขนองการฝึกบาปมีนปานาติปาตะเจดามเจียพอลเฮเรเจียอัตเกียรวัปฐานะมีนการกรุบคลุนคือปรารบโยคลุนเจียทมหายมีนฝึกบาปต่างหลายเจียเหตุตีปีเอาตะปะเอาตะปะคือสิ่งใดคลายบาปเจียประเหตุที่สมุทฐานมีนเหตุขางกล้าวเจียสมุทฐานสิกได้ทาบุคคลกาจูประเทศบาปกรรมได้ขลุ่นละม้อมฝืบานหายกึดกลายระแองให้ขางกล้าวทาบ้าเนี่ยนังฝืบาปกรรมเนี่ยมุกเชียนังดอลนู้สิกได้ธรรมะแต่ดีลขนมจำนองบริษัทจังบูนปมขานหายพิจารณาทาเนี่ยเจดังจังหลายนังแต่ดีลเนี่ยโดเจเดกกรงได้สอบเพิ่มวัตถุมันสะอาดสมอกรุกหรือฉนอนักเองเตาโลกนักมีนสารต่างหลายชี้เวียงหายทื่อโดยมาได้การลูกพิจารณาโดยชนะหายก็มันเห็นทื่อบาปกรรมมีนปานาติปาตะเจดามอตปะจีโลกาเทปไตเมียนลูกเจทมบ้านศิกดายทากลบทคลาหนองโลกนี้ประรบโยกโลกเจอเทปไตคือโยกเนตตีเอาเจทมท่าลูกกสันนิเวนิทมนะสมณะเปรียมต่างหลายเนตมีนฤทธเมียนจะโคตบดังจัดระบบเนตดตีแต่เมียนนกนงลูกกสันนิเวศดทมนี่เองโดยฉนอผู้ลูกจังนุมือช่างก็บานชิดก็บานดังจัดดอยจัดก็บานผู้ลูกดังอันหายมุกเจนิเยหนึ่งคณีลูกอย่างนิธานายลูกดอยจำรานจังหลายลูกโจรมือกลบทนี่เจนจะพเจ้าหมกบูดอยสุธีหายนาวแต่จรบกจรบบอโดยอกุศลดอลีมุ่งต่างหลายตีดลูกพิจารณาโดยชนะหายก็และอกุศลเจ๋งหายจำร่างโนกุศลอ่อยกาดหลังและกรรมเมียนโตเจ๋งยังกรรมเหมือนเมียนโตอ่อยกาดหลังชมุทารสาคลุนอ่อยบริสุทธิ์เอาตะปะชมุทาจีโลกาเถปไตเมียนโลกจิตทมโดยประกาศโดยชนะเองเอาตะปะชมุทาพยะสเพเวสันเทตังนู้ดอยสเพียบคือสิกได้ต่อสลดคลายไพขนมอบายหายมันเฮียนเถื่อบาปพรุคลายอบายนุโดยเจ็บบุกโกลเนี่ยมีนปลายหนามันเฮียนจับดมใดแดดเดาแดดเพลิงกลมปงแช่รนเตี้ยจราลเช่าพรุ
ឧបតាំងនៅដោយសភាពគឺសេចក្តីខ្លាចបាបដោយប្រការដូចនេះឯងឧបតបៈជាឧត្តាសលក្ខណៈមានសេចក្តីតបស្លុតចំពោះអំពើបាប់ជាលក្ខណៈឬជាវច្ចភិរុកៈភយៈទស្សាវិលក្ខណៈបានសេចក្តីថាមានការខ្លាចទោសនិងឃើញភ័យជាលក្ខណៈឯលក្ខណៈនោះមានបួនយ៉ាងគឺមួយអត្តានុវេទៈភយៈខ្លាចខ្លួនឯងតែដៀលខ្លួនឯងបាន 2. ปรานุเวทยะพยะคลายบุคคลดเตยแต่ดีลครวนแองบาน 3. ตันดะพยะคลายปริจาญา 4. ตุกกะเตพยะคลายไพขนงตุกกะเต อัตตปะชมุทาอุตตาสลักขณะเมียนกาตะสลดคลายบาปหรือในเจียลักขณะหรือทาวัจจิรุกะพยะตะสาวิลักขณะเมียนกา คลายโตหรือเคยไพ่ขนองหาดคางกราวบวนยางก็มันเฮียนถือบาปเจียละขณะโดยประกาศโดยชนะอัตตปะชมุทาอุตตาสละขณะเมียนกาสลดคลายบาปเจียละขณะหรือเจียวัจเจพิรุกะพยะตสาวิละขณะเมียนกาคลายโตหนึ่งเคยไพ่ขนองหาดคางกราวบวนยางก็มันเฮียนถือบาปเจียละขณะโดยประกาศโดยชนะ อัตตปะเจอาการณะรสะเมียนกาเมนถือบาปเจกิจอัตตปะเจสังเกาจะปัจจบปัฏฐานะเมียนการอากรายรอเองขนองกาถือบาปเจพอลอัตตปะเจปรเกียระแวะปัตตทานเมียนกากรุบกอดไกรบุคคลดเตยเฮยมันเฮียนถือบาปเจหายพระองค์นึงลงในสลับชิติกรุบ เหตุไรนึงเอาตะปะตั้งปีนี้เชี่ยคนประกอบขนองกาเวียจ่าบาปเชี่ยทอกรุบกรองรักษามนุษย์มันเอาไอ้เมียนสิกได้วินิอันตรายเป็ดเหยมนุษย์ขนองโลกนี้ได้กลับสำหรับลุยพลอนเฉาะดัดดามทรบสมบัติขณีทเวขณีหนึ่งขณีเอาวินิอันตรายโดยประกาศเซ็งเซ็งเจริญแบบเจริญยั้งก็พรุ่งแต่ขมิ้นทอปีประการนี้สำหรับกรุบกรองรักษาสำโดยปุตตะเพียสัทธา เฟเมพิกเวสกาทอมโมโลกังปาเลนเตะละอเจละกากกดาสะโซการาสาวนะเซเกลีจิสิกไดขมายทามันเนียลพิโคตังลายทอซอจังปีนิแตงระซาโนโลกทอซอจังปีนิตาโดยมาดิทอซอปีนุคือเฮเรมุยอัลตปะมุยมันเนียลพิโคตังลายบ่าทอซอจังปีนิ เมนระซาโนโลกเตโลกคือเมียดาคดัยมาดายมิงคดัยมาดายทมคดัยแผดเยรบอาจาคดัยประปวนระบอกครูคดัยก็มันประกอบขนองโลกนี้ได้มกเจดดอลเนาสัมเพเตะคือกาจระบกจระบอลโดยเจสัตเดริชานคือปุโปเปจิมมวนจรุกชกายนึ่งจะเจาะเจดดอมปมขานทอซอปียางคือเฮเรนึงเอาตะปะนี้เจรึ ในอกุศลทอต่างปูงได้ประพฤติเต้าขนมภูมิบูนเมียนกามาวจระภูมิเจดามเจทอคมกรองระซาโลกอบานสันติเพียบมันเอาประพฤติจริตเมียนกากับสำหรับคณีเจดามเติบชมุทาโลกบาลทอโดยประกาศโดยชนะไม่ย่างตีดนกนงเตวะธรรมเจดดอทาสาธุจวนต่างลายเนี่ยประกอบโดยเฮเรนึงอัตตปะ เนตดอมกอลโนมวมขนงทอซอเนตสงบรมงอบเนตปราจังลายเมียนประพุทธเจดามเฮาท้าเนตตรวจตรวงเตวะทอขนงโลกพระองค์นึงลุกในสลับชีตีกรุบรอบอ่านขยมประกาศนาขยมบาทได้เจเนสำหรับสมรูลหรือกรีบจอมการวิธีอบรมตามแบบพระพุทธศาสนาให้ได้บานเลือกยกอัมปีลูกกบาลทอหรือกทอสำหรับกรุบกรองระซาโลกมอกอ่านประเกณฑ์พระองค์ ดับขนองออกการนี้สนมัตถะจับแต่ปัญหาโดยใช้กรรมวิธีอบรมตามแบบประพุทธศาสนาระบบวิจุขมายป๊อหนึ่งเมียนสายประเกณฑ์ใจจูนต่อตัวตีนักสัปดาห์ขังมุกโสมอประคุณหนึ่งโสมออกคุณโสมกราบฝ่ายบังคมหนึ่งโสมจุมเรียบเรียบ
លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបបរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ